បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយពាក់ព័ន្ធជាមួយនឹងបុគ្គលដែលតែងតែជួបរឿងបញ្ហាប្រជាអ្វីមួយមិនហ៊ានចាប់ផ្ដើមអញ្ចឹងខ្ញុំសូមនិយាយរឿងខ្លីមួយពាក់ព័ន្ធជាមួយនឹងសត្វឆ្មាដែលតែងតែនៅក្នុងផ្ទះមួយអញ្ចឹងតែងតែដើរទៅតែងតែយកនេះយកនោះយកដាត់លិតនេះលិតនោះថ្ងៃមួយស្រាប់តែសត្វឆ្មាហ្នឹងឃើញកំសៀវមួយដែលຕົកនៅក្នុងផ្ទះបាយក៏ចាប់ផ្ដើមដើរទៅហើយយកដៃកេះចឹងទៅមើលទៅឃើញថាវាដូចជាមិនអីទេស្រាប់តែពេលដែលកេះលបើកំរោបកំសៀវស្រាប់តែឆ្មានោះយកអណ្ដាតរបស់ខ្លួនហ្នឹងលិតទឹកពេលដែលលិតទឹកនោះទៅស្រាប់តែរលាកទឹកក្តៅខ្លាំងមែនតើធ្វើឲ្យឆ្មានោះស្រែកខ្លាំងហើយខឹងខ្លាំងមែនតើហើយក៏ចាប់ផ្ដើមពីពេលនោះមកឆ្មាឲ្យតែពេលដែលគាត់ឃើញឬក៏សត្វនោះឃើញកំសៀវគឺខ្លាចតែម្ដងឲ្យតែឃើញកំសៀវគឺខ្លាចអញ្ចឹងវាធៀបជាមួយនឹងបងប្អូនដែលកំពុងតែធ្វើជំនួញធ្លាប់បរាជ័យហើយនៅពេលដែលមានគំនិតនៅក្នុងចង់ថាការរស់ស៊ីអ្វីមួយតែងតែមានអារម្មណ៍ដិតជាប់ថាខ្ញុំខ្លាចបរាជ័យម្ដងទៀតដូចទៅសត្វឆ្មានោះអញ្ចឹងឲ្យតែពេលដែលឃើញកំសៀវគឺឆ្មាខ្លាចតែម្ដងឃើញកំសៀវគឺឆ្មាខ្លាចដោយសារថាអារម្មណ៍ដិតជាប់នៅក្នុងចិត្តថាកំសៀវហ្នឹងគឺជាកំសៀវដែលក្តៅទោះជាកំសៀវនោះក្តៅឬមិនក្តៅមិនបានដឹងទេតែគ្រាន់តែថាឲ្យតែឃើញកំសៀវគឺតែងតែគិតថាវាមានអ្វីមួយដែលអាចរលាកទៀតអញ្ចឹងដូចបងប្អូនដែលកំពុងតែធ្លាប់ប្រជាបងប្អូនដែលគិតថាខ្លួនឯងនេះមិនអាចធ្វើអ្វីបានទៀតទេព្រោះថានៅពេលដែលចង់ធ្វើអ្វីមួយអារម្មណ៍ដិតជាប់នៅក្នុងការប្រាជ័យអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបងប្អូនដែលធ្លាប់ជួបបញ្ហាប្រាជ័យសូមកុំខ្លាចព្រោះថាការប្រាជ័យនៃជីវិតមិនត្រឹមតែយើងធ្វើចំនួនទេមានរឿងប្រាជ័យនៃជីវិតជាច្រើនដែលបានបង្រៀនយើងឲ្យយើងចេះកាន់តែច្រើនបងប្អូនឃើញរឿងហេតុការណ៍នៅក្នុងពិភពលោកទាំងអស់ដែលបងប្អូនបានឃើញបានដឹងបានឮបានអានបានទស្សនាតាមរូបភាពអ្វីផ្សេងផ្សេងនោះខ្ញុំគិតថាវាមិនមែនសុទ្ធតែរូបភាពជោគជ័យនៃពិភពលោកទេគឺសុទ្ធតែមានរូបភាពការបរាជ័យយ៉ាងច្រើនដែលកើតឡើងនៅក្នុងពិភពលោកយើងនេះហើយក្នុងប្រទេសយើងក៏ដោយមានហេតុការណ៍ជាច្រើនដែលជាហេតុការណ៍បរាជ័យហេតុការណ៍ជោគជ័យបានបង្ហាញយើងរាល់ថ្ងៃអញ្ចឹងប្រទេសជាតិយើងមិនបានឈប់អភិវឌ្ឍមិនបានឈប់នៅត្រង់នោះទេនៅតែបន្តសកម្មភាពមកដដែលអ្នកជំនួញជាច្រើនដែលគាត់ជោគជ័យមកដល់ថ្ងៃនេះគឺសិតតែឆ្លងកាត់រឿងបរាជ័យធ្វើហើយធ្វើទៀតគឺអ្វីដែលគាត់ធ្វើនោះគឺការចាប់ផ្ដើមហ៊ានចាប់ផ្ដើមជាថ្មីបុគ្គលដែលបរាជ័យដែលមិនហ៊ានចាប់ផ្ដើមម្ដងទៀតឬក៏ធ្វើរឿងអ្វីមួយថ្មីដើម្បីបង្កើតភាពជោគជ័យថ្មីទេជននោះនឹងក្លាយទៅជាជនបរាជ័យរហូតតែបើសិនជាគាត់ហ៊ាននៅក្នុងការចាប់ផ្ដើមសាកល្បងនៅក្នុងការធ្វើវាម្ដងទៀតដោយបង្កើនចំណេះដឹងជាងមុនចេះវិភាគចេះគិតគូរបានវែងឆ្ងាយប្រុងប្រយ័ត្នឲ្យបានច្រើននោះនឹងមិនជួបបញ្ហាបរាជ័យទៀតទេព្រោះអីការចាប់ផ្ដើមរបស់យើងបានដោយមានការប្រុងប្រយ័ត្នដោយសត្វឆ្មានោះអញ្ចឹងបើសិនជាធ្លាប់រលាកម្ដងហើយលើកក្រោយយើងមានការប្រុងប្រយ័ត្នយើងអាចយកដៃយើងដៃសត្វហ្នឹងគឺកេះអាចប៉ះអាចពាល់សិនថាទឹកហ្នឹងក្តៅខ្លាំងកម្រិតណាតើគួរតែយកអណ្ដាតលិតនៅពេលនេះឬក៏ច្រងចាំដល់ពេលត្រជាក់នោះ
ឆ្មានឹងអាចបានផឹកទឹកនៅក្នុងកំសៀវដោយមិនជួបបញ្ហាភ័យខ្លាចដូចគ្នាដែលយើងជាអ្នករស់ស៊ីពេលដែលយើងធ្លាប់ជួបការបរាជ័យពីមុនមូលហេតុដោយសារថាយើងធ្វើអីប្រញាប់ពេកយើងធ្វើអីលឿនពេកគិតគូរវិនិច្ឆ័យនោះវាមិនបានគ្រប់ជ្រុងជ្រោយទើបយើងជួបបញ្ហាបរាជ័យអញ្ចឹងអ្នកដែលធ្លាប់បរាជ័យហើយខ្ញុំលើកទឹកចិត្តថាបងប្អូនអាចរកអ្នកបង្ហាញផ្លូវអាចរកអ្នកដឹកនាំអាចរកអ្នកបង្វឹកអាចរកអ្នកដែលអាចជួយបងប្អូនបានដើម្បីផ្ដល់មតិជាយោបល់ឲ្យបងប្អូនដើម្បីបងប្អូនអាចចាប់ផ្ដើមជាថ្មីព្រោះថាបើសិនជាយើងទៅធ្វើរឿងអីមួយដែលមិនដឹងផ្លូវវាជួបបញ្ហាបែបនេះតែបើសិនជាយើងមិនចង់ជួបបញ្ហាបែបនេះគួរតែរកអ្នកបង្ហាញផ្លូវរកគ្រូបង្វឹករកអ្នកប្រឹក្សាយោបល់ឬក៏ភាសាបើសិនជាអ្នកធ្វើការធំធំគេហៅថាទីប្រឹក្សាអញ្ចឹងបងប្អូនដែលមានលទ្ធភាពនៅក្នុងការធ្វើជំនួយបើយើងមិនតាន់មានទីប្រឹក្សាទេយើងអាចនឹងអញ្ជើញទីប្រឹក្សាណាមួយដែលជាអ្នកប្រឹក្សាយោបល់យើងដើម្បីជួយបង្ហោះបណ្ដោះបណ្ដារបស់យើងដើម្បីយើងធ្វើជំនួយបានជោគជ័យហើយមិនត្រឹមតែរឿងជំនួយទេពាក់ព័ន្ធនឹងរឿងអ្នកខ្លះក៏មានរឿងស្នេហារឿងជីវិតរឿងអីច្រើនណាស់ដែលមិនហ៊ាននៅក្នុងការចាប់ផ្ដើមដែលធ្វើឲ្យជីវិតខ្លួនឯងហ្នឹងអាប់អួរខ្លាំងអញ្ចឹងខ្ញុំលើកទឹកចិត្តថាបើសិនជាបងប្អូនដែលកំពុងជួបរឿងបែបនេះសូមហ៊ានសាកល្បងឡើងវិញព្រោះអីខ្ញុំជួបស្ត្រីមេផ្ទះរាប់ម៉ឺនអ្នកដែលជាតំណាងចៃចាយរបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅដែលគាត់មុននឹងឈានចូលមកគ្រួសារកក់ក្ដៅខ្ញុំបានស្ដាប់ការសម្ភាសន៍របស់ពួកគាត់ជាមួយនឹងភរិយារបស់ខ្ញុំឬក៏អ្នកដែលគាត់បានឡើងមកដល់កម្រិតជាអ្នកចៃចាយធំទើបបានជួបខ្ញុំខ្ញុំតែងតែសួរថាពីមុនមិនដែរអញ្ចឹងគាត់តែងតែនិយាយថាខ្ញុំពីមុនមានភាពភ័យខ្លាចខ្លាំងមែនទែនមិនហ៊ានក្នុងការចាប់ផ្ដើមម្ដងទៀតដោយសារថាជួបបញ្ហាបរាជ័យច្រើនតែទើបតែមកដល់ក្រុមហ៊ុនគ្រួសារកក់ក្ដៅមានអ្នកដឹកនាំមានអ្នកបង្ហាញផ្លូវមានអ្នកបដិបត្តិមានអ្នកជំរុញទឹកចិត្តនៅពេលដែលយើងមានអារម្មណ៍ថាចង់បោះបង់ម្ដងម្ដងហើយខ្ញុំក៏អាចធ្វើបានដូចថ្ងៃនេះនេះហើយខ្ញុំតែងតែចង់បញ្ជាក់ទៅបងប្អូនជាច្រើនដែរយើងជួបបញ្ហាបរាជ័យគួរតែហ៊ានចាប់ផ្ដើមម្ដងទៀតហើយរកអ្នកណាដែលជាអ្នកបង្ហាញផ្លូវឬក៏អ្នកដែលធ្លាប់ជោគជ័យហើយឬក៏អ្នកដែលធ្លាប់បរាជ័យរឿងហ្នឹងហើយគាត់ច្បាស់ជាច្បាស់រឿងហ្នឹងហើយអញ្ចឹងគាត់អាចដឹកដៃយើងបានយ៉ាងល្អជាពិសេសបងប្អូនដែលជា fan នៅក្នុង page របស់ខ្ញុំផ្ទាល់ដែលជា page អង្គការសម្បត្តិរបស់ខ្ញុំផ្ទាល់នោះគឺសត្វតែបងប្អូនភ្នាក់ច្រើនជួបបញ្ហាចំនួនបរាជ័យនិងបញ្ហាចម្ពាក់បំណុលគេវ៉ាន់កហើយតែងតែសុំយោបល់ពីខ្ញុំនោះខ្ញុំតែងតែលើកទឹកចិត្តថាធ្វើអ្វីមួយសុំឲ្យមានការគិតវិភាគឲ្យបានច្រើនមុននឹងការសម្រេចចិត្តធ្វើរឿងនឹងម្ដងទៀតព្រោះបើសិនជាយើងមិនបានគិតវិភាគរឿងនឹងឲ្យបានច្បាស់ទេបងប្អូននឹងជួបបញ្ហាបរាជ័យដដែលហើយវិធីដោះបំណុលក៏ដូចគ្នាដែរគឺមានន័យថាបំណុលមិនពិបាកដោះទេគ្រាន់តែមានភាកច្រើនគឺបងប្អូនដែលគិតវេះពីការដោះបំណុលតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលមានបញ្ហាបំណុលបញ្ហារស់ស៊ីខាតអីហ្នឹងខ្ញុំជឿជាក់ថាសិតតែមានវិធីដោះទាំងអស់គ្មានផ្លូវតលសម្រាប់ជំនួយហ្នឹងឬក៏សម្រាប់គំនិតហ្នឹងទេគ្រាន់តែយើងមិនទាន់មានគំនិតល្អនៅក្នុងការដោះតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលគិតថាចង់ទទួលបានចំណេះដឹងច្រើនអាចនឹងចូលចិត្តមើលវីដេអូរបស់ខ្ញុំក៏មើលទៅហើយបើសិនជាមើលវីដេអូជាច្រើនទៀតក៏មើលទៅខ្ញុំគិតថាចំណេះដឹងវាសំខាន់សូម្បីតែខ្ញុំរាល់ថ្ងៃខ្ញុំអត់ចេះភាសាអង់គ្លេសមែនតែខ្ញុំព្យាយាមស្ដាប់អ្នកដែលគេជោគជ័យនៅក្រៅប្រទេសហើយបានច្រើនហើយខ្ញុំពឹងពាក់គេឲ្យជួយបកឲ្យខ្ញុំស្ដាប់ព្រោះខ្ញុំអត់ចេះស្ដាប់ភាសាអង់គ្លេសអញ្ចឹងខ្ញុំខំប្រឹងប្រែងមែនតើនៅក្នុងការរៀនគំនិតថ្មីថ្មីពីខាងក្រៅពេលខ្លះបើសិនជាមានជាអសអញ្ចឹងខ្ញុំអាចនឹងបកប្រែ translate ជាមួយនឹង Google translate ស្ដាប់បានខ្លះស្ដាប់មិនបានខ្លះតែព្យាយាមមែនតើព្រោះអីហេតុថាចង់ចេះព្រោះអីមិនដឹងថា
ធ្វើម៉េចបើយើងអត់ចេះភាសាទៅហើយអញ្ចឹងយើងមានតែព្យាយាមមកពីការពេលនៅវ័យសិក្សាខ្ញុំមិនបានយកចិត្តទុកដាក់នៅក្នុងការរៀនសូត្រខ្ញុំប្រហែសពេកទើបធ្វើឲ្យជីវិតខ្ញុំរៀនមិនសូវបានល្អរហូតដល់ពេលដែលធ្វើចំនួនក៏ជួបការបរាជ័យច្រើនទើបឥឡូវនេះចេះធ្វើចំនួនតែចេះតែមានគំនិតខ្លះខ្លះអញ្ចឹងចេះតែចែករំលែកទៅបងប្អូនជាច្រើនដែលកំពុងតែចូលចិត្តស្ដាប់ខ្ញុំហ្នឹងកុំឲ្យជួបបញ្ហាបរាជ័យដូចខ្ញុំហើយកុំឲ្យចោលការសិក្សាដូចខ្ញុំខ្ញុំរៀនមិនបានល្អទេខ្ញុំនិយាយអញ្ចឹងបងតែដល់ទៅពេលដែលមកធ្វើចំនួនទៅដួច្រើនទៅក៏ចេះគួសមនៅក្នុងការធ្វើចំនួនដល់មិត្តភ័ក្ដិខ្លះគាត់និយាយថាចេះមកពីណាបើនៅរៀនមួយគ្នាអត់ចេះអីផងបាទវាប៉ិតហើយពីមុនអត់ចេះអីមែនតែឥឡូវចេះគួសមនៅក្នុងការចាប់ផ្ដើមធ្វើចំនួនឬក៏និយាយប្រាប់ពីមួយថាមកពីដួច្រើនពេកទៅបានចេះបានគួសមដែរបាទអញ្ចឹងខ្ញុំមានក្លីប៉ុណ្ណឹងសម្រាប់បងប្អូនដែលកំពុងតែធ្លាប់បរាជ័យហើយសូមងើបចាប់ផ្ដើមជាថ្មីម្ដងទៀតសូមកុំខ្លាចនៅក្នុងការចាប់ផ្ដើមបាទអរគុណ